គុណនៅពេលដែលយើងមានគុណតម្លៃយើងមានចំណេះដឹងយើងនឹងផ្ដល់ទំនុកចិត្តដល់អ្នកស្ដាប់របស់យើងអញ្ចឹងនៅពេលដែលយើងផ្ដល់ទំនុកចិត្តដល់អ្នកស្ដាប់អ្នកដែលជឿលើទំនុកចិត្តរបស់យើងអត់ងាយនឹងបោះបង់យើងចោលទេតែគ្រាន់តែកែនខ្ញុំបើប្រៀបធៀបជាមួយនឹងមាតិកាដែលគាត់ធ្វើអត់មានគុណតម្លៃវាស្ទុះតិចមែនប៉ុន្តែវាផ្ដល់គុណតម្លៃឲ្យយើងម្ដងតិចម្ដងតិចម្ដងតិចហើយអ្នកដែលដឹងអំពីគុណតម្លៃខ្ពស់ណាគឺគាត់នៅពេលដែលគាត់ទទួលបានអញ្ចឹងណាគាត់នឹងមានទឹកចិត្តបន្តទៀតមិនមែន view ផ្ដល់ទឹកចិត្តគាត់ទេមិនមែនអ្នកតាមដានច្រើនហ្នឹងផ្ដល់កម្លាំងចិត្តឲ្យគាត់បន្តធ្វើមាតិកាទៀតទេគឺអ្នកដែលយល់ពីគុណតម្លៃរបស់គាត់ដូចខ្ញុំអញ្ចឹងមាតិការបស់ខ្ញុំបច្ចុប្បន្នត្រឹមតែ 20K ប៉ុន្តែខ្ញុំសប្បាយចិត្តនៅពេលដែលអ្នកតាមដានរបស់ខ្ញុំគាត់ដឹងពីគុណតម្លៃរបស់ខ្ញុំហើយខ្ញុំអត់ទៅប្រកួតប្រជែងជាមួយអ្នកដែលធ្វើមាតិកាដែលគាត់គិតថាពីអ្នកតាមដានច្រើនទេពីព្រោះបើមានអ្នកតាមដានច្រើនប៉ុន្តែអ្នកតាមដានទាំងនោះមិនល្អក៏ខ្ញុំអត់សប្បាយចិត្តដែរខ្ញុំសុខចិត្តឲ្យមានតិចប៉ុន្តែយល់ពីគុណតម្លៃនិងអ្វីដែលខ្ញុំផលិតទៅផ្ដល់ចំណេះដឹងទៅដល់ពួកគាត់ហើយក្នុងហ្នឹងក៏ផ្ដល់សិលធម៌ទៅដល់សង្គមយើងដែរពីព្រោះយើងដឹងហើយថាសង្គមរបស់យើងផ្ដើមចេញពីការធ្វើរបស់មនុស្សបន្តិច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 បង្កើតបានជាសង្គមមួយអញ្ចឹងបើម្នាក់ម្នាក់ឲ្យតម្លៃទៅលើការដែលធ្វើរឿងអសិលធម៌ដើម្បីតែប្រជាប្រិយភាពមួយផ្លែតមួយផ្លែតណាសង្គមយើងវានឹងមកអញ្ចឹងដូចជាក់ស្ដែងបច្ចុប្បន្នអញ្ចឹងដើម្បីតែលុយគាត់ហ៊ានបោកគេគាត់ហ៊ានយកមាតិកាដែល AI ដែលខុសពីការពិតយកមកដើម្បីបាន view បានលុយប៉ុន្តែសួរសង្គមយើងញ៉ៃញ៉ៃអត់វាញ៉ៃញ៉ៃអញ្ចឹងខ្ញុំអត់លើកទឹកចិត្តឲ្យយើងធ្វើមាតិកាទាំងអស់ហ្នឹងទេហើយខ្ញុំជឿថាយុវជនយើងមានសក្តានុពលក្នុងការធ្វើមាតិកាដែលផ្ដល់ចំណេះដឹងនិងចែករំលែកទៅដល់យុវជនយើងផ្សេងផ្សេងជំនាន់ក្រោយទៀត។